សង្ហំបងទៅព្រំអនបងគុំអរិទ្ធនាសំដាច់ព្រះភ័ក្ត្រក្វៀដោយគាថាយ៉ាងនេះអើយព្រះពុទ្ធប្រងអង្គកោព្រមតទៅនឹងសំដែងដោយទុនតាមភាវៀងព្រះកំរណាទើក្រចាទីនុំភាំងត្រាឈពងប្រៃមិងកទៀហៀងចេញដោយព្រាំបានញ៉ាំសិនចូលពុនប្រចាំមានបញ្ចវៀងគីជាអាឲ្យភពនំពីនតាមធម្មតាចាំផ្ដើមពីនំអែងត្រង់សំដែរទាំងត្រឹងជាអង្វរសាសៃសំប្រាំពុំថយពុំបន្ធូរយោយូអង្វរឯង
គុណថ្លៃសូមនិមន្តធម៌ទាំងស្នាអង្គក្រុមបុណ្យបរិស័ទដែលជុំខាត់ដោយមោហាអើយកើតមានបញ្ញាប្រកណ្ឌនេះទីនិងហោសូមអនុមោទនាសូមអនុមោទនាស្ដាប់ធម៌ទេសនាសូមអនុមោទនា